ចិត្តចិត្តលើកដាក់តុកទូតាំងកៅអីអីហ្នឹងឲ្យថ្នមដៃណាកូនចាកាលណាកាន់ឬក៏ទុកដាក់របស់អីហ្នឹងកុំឲ្យបែកបាក់ឬលើសូវខ្លាំងទុកដាក់របស់ប្រើប្រាស់ឲ្យថ្នមដៃហើយចាំដៃចាំកន្លែងវាកុំម្ដងដាក់ទៅណេះម្ដងដាក់ទៅនោះខុសចំណាំនាំទៅពិបាករកខាតពេលវេលាណាកូនគេថាយើងឥតកំណត់ឥតសណ្ដាប់ធ្នាប់ណាលើទេចាលោកនារីក្រៅឲ្យនៅនេះក្រៅឲ្យម៉ាក់កំពុងបោកដីស្រោចផ្កាអចុះលោកក្មួយអេសាក្រៅនៅចឹងនៅម៉ាក់ណែកូនឯងកុំសំដីធ្ងន់ធ្ងន់ដាក់លោកក្មួយអេសាពេកលោកជាអ្នកដតីមែនប៉ុន្តែមកបាយខែផ្ទះយើងយើងទៅរាប់អានគ្នាដូចជាបងប្អូនចឹងទៅណាខ្ញុំមានតែស្អប់កាក់អីបានអីញ៉ាំចាយចាយគាត់ពិសាគាត់ក៏អញ្ចឹងដែរឲ្យតែខែម្ដងម្ដងទីនេះទីនោះឲ្យខ្ញុំជានិចណែខ្លួនជាស្រីបើបរោះឲ្យអីត្រូវតែប្រយ័ត្នប្រយែងក្រែងលោកគេដាក់សម្បត្តិជំនួយណាម៉ាក់អង្គកំព្រួយអីចាស់រៀបចំមហោបជូនតាម៉ាក់យុទ្ធវត្តរួចហើយគិតធ្វើអីទៀតចាស់ចូលទៅក្នុងបន្ទប់កាត់កដាស់ធ្វើជារំយោលផ្កាសិនរួចសំហើយម៉ារីមកស្រស់ស្រូវពេលព្រឹកអីមិនដែរអាយស្ងំធ្វើអីហ្នឹងធ្វើការកដាស់អូអំប្រុសអំស្រីនិងនរីតើណាអស់ហើយបានជាស្ងាត់ឈឹងតាមកទៅវត្តនរីនៃដីណាមកនៅបាយខែស្កាននេះចិត្តមួយឆ្នាំ
ម្ដាយមានភ័ព្វសំណាងបានឃើញក្នុងបន្ទប់ផលម្ដងសោះមានរបៀបរៀបរយហើយស្អាតណាស់ណាស្អាតប៉ុណ្ណឹងនៅតែត្រូវមាត់ម៉ាក់ទៀតម៉ាក់គាត់ស្អាតណាអូមើលរូបថតជួលលើកម្ចាស់ល្អល្អណាស់ណែសំពោះសំចូលមើលផងបានទេណាតែក្រៅពីប្អូនប្រាប់ខ្ញុំម៉ាក់មិនអនុញ្ញាតឲ្យបងណាចូលទេតែជាបន្ទប់ចេញបាត់ចូលបាត់មិនដឹងឲ្យបើចំហសោះហើយខ្ញុំសូមចូលមើលរូបថតតែមួយផ្លែតាយីយីអ្នកចូលមកអញ្ចឹងម៉ាក់មកតាមស្លាប់ខ្ញុំហើយអីរូបថតនេះណែផតថតនេះណាហ្នឹងចាថតនៅមុខវិឡារបស់លោកអង្គខ្ញុំនៅភ្នំពេញថតកាលពីអាយុប៉ុន្មានចាកាលពីឆ្នាំទៅអាយុ15ឆ្នាំអញ្ចឹងណាឆ្នាំនេះផលអាយុ16ឆ្នាំហើយមែនទេលោកសូមចេញទៅវិញភ្លាមទៅប្រយ័ត្នម៉ាក់ខ្ញុំមកទាន់ណាផលធឹងត្រង់ខ្ញុំណាអត់ធឹងទេតែតាមម៉ាក់អំណៅលោកចូលអញ្ចឹងមិនសមផលផលស្អាតណាខ្ញុំលើកគិតថាស្រីល្អច្រើនតែអភ័ព្វបើចង់ដឹងថាល្អឬមិនល្អគេត្រូវមើលកាយដៃមើលណែកាយដៃផលយ៉ាងម៉េចដែរទេខ្ញុំមិនមើលស្អីទេមើលមើលដៃនេះឯងទេឡើងអេខិតដល់ចិត្តខ្ញុំមកដល់ខ្ញុំមើលវាច្បាស់ណាថាមិនមើលមិនមើលនៅតែចាំចាក់ដៃមើលអីទៀតឡើងអូបតងខ្សែកនេះល្អណាស់តាថៃប្រមាណបតងកនេះណែសួរតមាត់បានណាដៃកំលុះឡើងឆានពេកណាអូអូអូណូណូណូមើលសម្ហោសម្ហោវាលឺអាដៃចាគ្នាស្មើគ្នាអីទេកំលែងប្រឡងណាថៃចាផផថៃសម្លាក់មុខអីចាហើយណាគ្រូសាខ្ញុំខំទុកចិត្តលោកស្មានថាលោកជាមនុស្សដឹងខុសត្រូវមិនដឹងជាខ្លាម្នាក់កញ្ចក់នៅក្នុងផ្ទះខ្ញុំអញ្ចឹងសោះថៃចេញព្រៀនទៅកំលែងឆោធ្វើភ្នែកក្រហមឆ្អៅសម្លាក់ខ្ញុំប្រយ័ត្នខ្ញុំស្រែកហៅឲ្យអើអ្នកចិត្តខាងណាផលនៅជាមួយគ្នាណែលេងផងក៏ខឹងដែរបើទោះជាបងប្រុសខ្ញុំប្រកាសក៏មិនដាហ៊ានលេងដាក់ខ្ញុំរបៀបហ្នឹងណាណែកុំឃើញតាមដាក់ខ្ញុំនៅចង់មើលងាយខ្ញុំមិនបានជាដាច់ខាតណាផលចេញទៅចេញព្រៀនទៅយីងាប់ហើយជិះចេញអើផលផលទៅណាណារឿងនៅក្រៅផ្ទះណៃវិញក្រៃរៀបចំលើផ្ទះចាំម៉ាក់មកពីវត្តវិញទៅបងឡើងទៅលើផ្ទះមិនអញ្ចឹងបងបងសម្រាកបន្តិចសិនអូនឡើងទៅញ៉ាំបបរទៅកុំឲ្យតិចណាចាំបងបងអត់ឃ្លានទេញ៉ាំម្នាក់ឯងចុះលោកបងមិនលោកអេសាអញ្ចឹងទៅណាគឺទៅណាក៏ដោយចង់ដឹងអីស្លៀកតែស្អាតតែមុខក្រៀមកុំមកលឺពេកតិចគីនឹងណានារីអើនារីម៉ាម៉ាតើឡានលេងជាមួយបងហើយបងទៅអូនអញ្ចឹងចុះបងខ្ញុំអើតិចទេឈួតចាំមិនខានអញ្ចឹងឯងចុះបាក់បងមកកប់ខ្ញុំឲ្យទៅមែនម៉ាទៅលើផ្ទះច
ចុះក្រែងថាចាំម៉ាក់មកបានឡើងមកលោកឧស្សាហ៍នៅនឹងបានជាបងចុះក្រោមឥឡូវគេចុះមកក្រោមហើយបងត្រូវទៅឡើងទៅលើវិញបងខ្មាស់គាត់អីនឹងណាមកទៅលើមកធ្វើជាតអំបានមកក្រៅពីប៉ាឬម៉ាក់ហើយយើងសំងំកុំឲ្យមាត់លឿបាទអូអានេះជប់សិនកុំឲ្យបាត់មិនចាំបងបងខ្លះក្តាស់ពណ៌ធ្វើមយោផ្កាអូនទៅឆ្លាស់ទិញផ្លែបាននេះឃើញបានបើឲ្យនារីទៅផ្សារខ្លាចលោកអេសាមកវិញឆាឆៅអេគិតទៅខ្លួនឯងវិញមិនបងអ្នកចាំបងទៅខ្លួនឯងវិញធ្វើរើសពណ៌ឲ្យត្រូវណាអញ្ចឹងក៏បានដែរមកធៀបទៅបងដែរណាបាទផើផើបងណាចាទៅផ្សារបងខ្ញុំជួលឡានទៅចាចិត្តប្រកាយផ្សារនឹងផ្ទះខ្ញុំដើរបានណាជប់ទៅផើមានការអីខ្ញុំណែសុំនិយាយឆាប់ឆាប់មកខ្ញុំប្រញាប់ណាពេលខ្លីណាខ្ញុំសារភាពមិនអស់ទេសូមផលយកសម្បត្តិដែលខ្ញុំសរសេរជាយូរមកហើយនេះទៅអានទៅទៅយល់ដល់បេះដូងខ្ញុំស្អីបេះដូងបេះស្លាអីមកឲ្យសម្បត្តិស្នាមនេះក៏ដល់ផ្លូវអញ្ចឹងល្អមើលណាស់ទៅណាអញ្ចឹងឲ្យខ្ញុំយកទៅឯណាយកទៅជូនប៉ាម៉ាក់ខ្ញុំទៅងាប់ហើយបើធានិនពិតជាស្រឡាញ់ខ្ញុំមែនទៅខ្លាចអីប៉ាខ្ញុំក៏ដូចតែម៉ាក់ខ្ញុំម៉ាក់ខ្ញុំក៏ដូចតែខ្ញុំដែរដូចតាមណាត្រង់គាត់ជាទីប្រឹក្សារបស់ខ្ញុំបើគាត់ឲ្យខ្ញុំធ្វើយ៉ាងម៉េចខ្ញុំត្រូវតែគោរពតាមគាត់ព្រោះគាត់ជាអ្នកមានគុណលើខ្ញុំជាអ្នកចិញ្ចឹមខ្ញុំចុះបើគាត់បខំឲ្យផលយកប្តីខុសចិត្តផលផលតាមគាត់ដែរគឺត្រូវការឯងគណនឯងមកសួរខ្ញុំអញ្ចឹងខ្ញុំចង់បានផលជាគូគាត់បានជាខ្ញុំសួរអញ្ចឹងណាមិនត្រូវការមកសួរខ្ញុំកដាផ្លូវអីអញ្ចឹងទេប៉ាម៉ាក់ខ្ញុំមានសួរចិត្តផលជាមុនសិនទៅប៉ាម៉ាក់ជាក្រោយវាខុសពីប្រពៃណីចុះផងមានស្អប់ខ្ញុំទេណែខ្ញុំសួរពមានតំណែងឯងម្ដងថាខ្ញុំមិនមែនស្អប់តំណែងឯងទេតែខ្ញុំស្អប់រឹកជាលើកបើរបស់តំណែងឯងតែប៉ុណ្ណឹងដែលមិនមែនទៅតែម្ដងនឹងទេពិតជាច្រើនលើកណាស់ហើយដែលតំណែងឯងបាននាំមិត្តភ័ក្ដិបតូនប្រពែកជិះតាមខ្ញុំខ្លះស្រែកពីមុខខ្លះស្រែកពីក្រោយលើកដៃលើកជើងសញ្ញោដាក់ខ្ញុំតើសុំជាអ្នកថ្លៃធ្នូដែរឬទេពាក្យនិយាយប្រាសុទ្ធតែមិនគប្បីតើខ្ញុំជាស្រីខ្លះគេបណ្ដាទៅនៅកណ្ដាលផ្លូវនោះខ្ញុំមុខក្រាស់ណាស់បើហេតុតែស្រាញ់ផលពេកបើមុខក្រាស់ក្រាស់តែម្នាក់ឯងទេក៏មកប៉ាតគេប៉ាតឯងឲ្យក្រាស់ដូចខ្លួនដែរនោះអញ្ជើញទៅជិះឡានវិញទៅក៏មកដើរតាមខ្ញុំស្ឹកស្បែកជើងគ្វាអស់ហើយហើយខ្ញុំក៏មិនត្រូវការមកនិយាយជាមួយថានិនឯងកណ្ដាលផ្លូវអញ្ចឹងណាខ្ញុំដឹងហើយថាខ្ញុំមិនទាន់មានមុខការដូចអ៊ីសាបានជាខ្ញុំគ្មានទេសនាបានមកចិត្តផលដូចគេស្អីចង់និយាយថាម៉េចចង់ថាខ្ញុំនឹងលោកអ៊ីសានឹងស្រឡាញ់គ្នាហើយគេចង់ថាប៉ាម៉ាក់ខ្ញុំនឹងប្រជពស៊ីអ៊ីសារកប្តីឲ្យកូនមើលថាមើលកំឡោះក្រមុំនៅជាមួយគ្នាណាស់ទុកចិត្តហ៎សំបានមកតាមស្រឡាញ់គេមិនបានចង់សំអីគេឈ្មោះគេទៀតខ្ញុំមានទាន់ដល់សំអីណាខ្ញុំគ្រាន់តែថាកំឡោះក្រមុំនៅជាមួយគ្នាណាស់ទុកចិត្តហ៎ប៉ណ្ណឹងក៏ខឹងដែរពីល្អណាស់ទៅហ៎ពីអស់នឹង
ក៏មានប្រដៅមាត់ចេះថាថាទៅនោះមិនដឹងពីមនុស្សឆ្ងាយជាងផ្លូវទេណាហើយខ្ញុំខុសហើយសូមទោសម្ដងទៅចុះចាំស្អែកលេងអង្គញ់ជួសខ្ញុំឲ្យខ្លាំងខ្លាំងមកដើម្បីឲ្យខ្ញុំយំសងវិញសម្បើមកណាផលជប់សិនបកខំទៅណាណាគ្មានទេចូលនិយាយជាមួយផលមាញ់សួរចង់ដឹងអីបរោះមាញ់មិញនឹងជាកូនអ្នកមានមិនដឹងដែរមិនចាំសួរសួរព្រោះគួរឲ្យសង្ស័យណាតើសង្ស័យស្អីគេដឹងរឿងគេធ្វើអីឬមកកលោកអេសានឹងចោទខ្ញុំនឹងថ្នាក់សុំគ្នាណាផលអើយកុំប្រកែកអីណាលោកធ្វើបាបខ្ញុំលើកចាំមិនបានសម្រេចចាំមកប្រកាច់តកលខ្ញុំកដាផ្សារទៀតណាហើយតែខ្ញុំប្រាក់ខែតិចបានជាផលមិនស្រឡាញ់អើបរោះម្បាញ់មិញតើគេមានប្រាក់ច្រើនប្រាក់ខ្ញុំមួយខែមិនបានប្រាក់គេច្រើនថ្ងៃផងមិនអញ្ចឹងឯផលលោកអីសាលោកមើលមកខ្ញុំឲ្យចាំឲ្យច្បាស់ណាខ្ញុំមិនស្រីកម្មមានស្រឡាញ់ទឹកប្រាក់ហ្នឹងទេបើមិនស្រឡាញ់ទឹកប្រាក់មិនក៏ផលបដិញខ្ញុំចេញពីបន្ទប់ធ្វើអីខ្ញុំដេញតែមនុស្សកំរោចូលអន្តាអូថាខ្ញុំជាមនុស្សកំរោចូលផងមិនស្អីទេខ្ញុំឆ្លាញ់ផលពេបានជាទុបចិត្តមិនបានណាទុបចិត្តមិនបានហ្នឹងហើយដែលគេហៅថាកំរោចូលបើគេខ្លាចធ្នូចេះពិចារណាគេមិនអំពាវពៀនលើស្រីភេទទន់ខ្សោយអញ្ចឹងទេផលផលមិនអាណិតខ្ញុំទេអាណិតណាស់មនុស្សដូចគ្នាតែស្អប់រឹកខោងអើយឈប់សិនផលគ្មានពេលទេជាយុទ្ធជនអត់ដែរមកអើខ្ញុំទេណ៎តាមអ្នកដឹកប
មណាណែម៉ាក់ជើងតាណាណាចាគាត់និយាយទៅវត្តតាំងពីព្រឹកម៉ាគាត់ជិះមកហើយបងអូណោះជើងណាឈរយូរស្ដាប់អីរ៉េរ៉ៃរ៉ៃនៅមុខផ្ទះអាឆ្កែព្រូទេទេណោះបងអូណែអវលទៅសួរសុខទុក្ខអូនភ្លេចហៅមិត្តបងអាឈឹងគេជាយុទ្ធជនគេជាមិត្តភក្តិរបស់បងណាចាមិនមិនហៅគាត់ឲ្យឡើងមកបងឆ្កែឆាឆៅគាត់មកហើយឃើញយួរស្បោងហើយសក់ក្បាលកត្រៀងកត្រើមអញ្ចឹងអាជននោះណាមានពេលណាស់តែងខ្លួនណាណាសុធាសុធាបាទមកឡើងម្លេះមកនរីបាទណែមើលទទួលស្បោងពីសុធាយកទៅទុកស្រួលបួលផងណាបាទណាផលតាបាត់ហើយណាចាំនៅក្នុងបន្ទប់ឯណាបងណែមើលលើកទឹកពីកែមកអូនណែអង្គុយមកសិធាអាកុំអុយអីមិនអាមកអង្គុយមកកុំទៅខ្លាចញញើញើមអីណាផ្ទះខ្ញុំក៏ដូចជាផ្ទះមិត្តដែរណាទេគ្នាដូចជាមិនខ្លាចអីទេតែគ្នាមិនតន់ជួបណែគួសំនឹងប៉ាម៉ាក់នរ៉ាឯងផងម៉ាក់ខ្ញុំគាត់ជើងតវ៉នមិនតន់មកផងណាមកអង្គុយមកតែក៏មកណែទីញ៉ាំទឹកទៅអាក្តៅស្អុះហើយថតទៅភ្លៀងហ្នឹងឯងអេនោះជិមឃើញលោកអេសាណ៎នរីក៏វាមកចិត្តខ្ញុំគាត់ទៅសួរនាំអីក៏មិនបានផងណែបាត់អាអូនខ្ញុំតែអញ្ចឹងទេហើយតែឃើញភៀមកលេងរត់ចូលបន្ទប់អស់ហើយជាទម្លាប់ល្អទៅវិញទេមិនកំឲ្យតែដូចក្មេងខ្លះណាឃើញឪពុកម្ដាយទទួលឬនិយាយការជាមួយភ្ញៀវណាវាអរញាវស្ដាប់អីម្លើទេប៉ុន្តែក្មេងខ្លះខ្វះការគួសមទៅវិញដល់ឪពុកម្ដាយហ្នឹងឲ្យទៅទទួលភ្ញៀវមកឲ្យខ្មោមកទៅទាំងរួមអញ្ចឹងណែបងអូនខ្ញុំស្ងាត់តែមកភ្ញៀវទេហើយបើកុំតែមិននៅចិត្តនេះកុំអីវាមកប្រទៀងបន្ទងខ្ញុំងាប់ហើយដើម្បីគ្នាយ៉ាងយូរផងណាណែនិយាយអញ្ចឹងបងឯងដូចជាចេះស្រឡាញ់បងដល់ហើយណាណ៎ណ៎ទៅទៀតហាអើខាចាំមកអូវាមកមកខ្ញុំមកហ្នឹងអូចឹងហ៎មកមកមករាមកវិញហើយមកខ្ញុំនឹកមកណាអូមកអង្គនឹកកូនណាស់ដែរជម្រាបសួរលោកអ៊ំចាលើដៃស្វាយព្រះក្មួយនេះសុធាមកដែលម្ដាយគ្នានឹងនៅផ្ទះលោកអ៊ំមកភ្នំពេញហ្នឹងណាអូនឹកឃើញហើយក្មួយល្បីថារៀនពូកែណាខ្ញុំចាញ់ធ្វើធានហើយលោកអ៊ំធ្វើជាមួយខ្ញុំណាម៉ាក់អូត្រូវចេះស្រឡាញ់គ្នាដូចកាលនៅរៀនជាមួយគ្នាភ្នំពេញហ្នឹងទៅក្មួយបាទប៉ាឯងតែទីមកដល់ហើយមើលញោមក្មួយណែទៅស្នាក់បន្ទប់នរីណែទៅវិទ្យាល័យគួសំបន្តិចទៀតហ្នឹងសម្រាប់បាយជុំគ្នាណាបាទផាចាំម៉ាក់កូនឯងមើលតាមស្លោឲ្យឆ្ងាញ់នៅថ្ងៃនេះទទួលបងប្រុសឯងណាស្លោឆ្អិនអស់ហើយម៉ាក់នៅតែឆាមួយមុខនេះទេហួយណែអង្គនេះតាមទុកធ្វើអីចិត្តទុកធ្វើនំទទួលបងតារាម៉ាក់ម៉ាក់លើថាមតិចទៀតនឹងមិត្តភក្តិឯងគេមកលេងអង្គុយណាចាអញ្ចឹងមើលប្រញាប់រៀបចំបាយទឹកទៅចាThank you.
ាយីអូយចាំមើលមកមករានមានកាយមកចាំទៅទទួលមកទៀតផងគេមកច្រើនណាស់ដែលខ្ញុំចាប់មកកាន់មកតាធ្វើនំទៅចាំរួចទៅទីលេងដែរណាទៅទីអ្ហាទៅមកមកទៅបងអូនណាបងអើយខ្ញុំស្គាល់គេផងនៅលេងមិនស្មាត់ស្មាល់តែមកចាំខ្ញុំនាំឲ្យស្គាល់គេណាអស់តោះចាំមកទៅយើងទៅយើងតាមទៅស្អីបងមើលណាណាអឺលោកឯតាអឺលោកទៅមកពីណាណាអូបាទខ្ញុំទៅមកពីសាអឺរឿងនរ៉ាអីមកដល់ពីម៉ោងប៉ុន្មានណាអឺខ្ញុំមកដល់តាំងពីម៉ោងមកដល់ម្លេះអូបាទមកជាមួយមិត្តខ្ញុំហ្នឹងគេឈ្មោះកែសុធាអូសួស្តីបាទណ៎ណែមានមិត្តភក្តិគេមកច្រើនណាបាទកុំឲ្យគេចាំយូរអញ្ជើញលោកទៅបងអង្គុយជាមួយខ្ញុំអញ្ជើញទៅមុនចុះខ្ញុំទៅផ្លាស់សម្លៀកបំពាក់បន្តិចសិនណែមិនទៅកំខានណាបាទមិនទាំងអស់គ្នាណែជាពិសេសទៅនៅណែណាអាចអាចដល់ហើយណោះចំណាយស្អីៗដូចជាកសលពីរមនឹងហាសិកាណោះត្រង់ហើយតែយេណារ៉ាបានធ្វើយុទ្ធជនមកវិញខាត់ឡើងកភើភើទៅណាណែខ្ញុំក៏បង្ហាញឲ្យស្គាល់មិត្តខ្ញុំម្នាក់នេះគឺកែសុធាមិត្តរួមអាវុធជាមួយខ្ញុំណាអូមិត្តរបស់នារ៉ាឯងក៏ដូចជាមិត្តខ្ញុំដែរខ្ញុំបានអត់សរសើរពីតំណាងចិត្តដ៏ល្អរបស់មិត្តទាំងអស់គ្នាប្រាប់សុធាឲ្យដឹងអស់ហើយថាពេលចូលឆ្នាំម្ដងម្ដងហ្នឹងពួកយើងទាំងអស់គ្នាលេងអត់មានប្រកាន់អីទេធ្វើឲ្យសុធាចង់មកទីនេះណាតែនេះសូមមិត្តទាំងអស់គ្នាហ្នឹងទទួលស្គាល់គ្នាផងអើយសូមមិត្តសង្ឃឹមចុះថាយើងខ្ញុំទាំងអស់គ្នានេះមិនថាប្រុសឬស្រីទេបើមិនជឿណាគួរតែនរ៉ាធ្លាប់បានស្គាល់ចិត្តគំនិតយើងស្រាប់បានថាគ្នាយើងមកក្រុមនេះមិនចេះឆ្មើឆ្មៃអីនឹងភៀវទេសូមឲ្យតែភៀវនោះជាភៀវស្លូតត្រង់យើងនឹងទទួលស្គាល់ហើយរាប់អានជាភេតរៈភេតជាទីបំផុតអូកុំភ័យអីមិត្តខ្ញុំម្នាក់នេះស្លូតត្រង់ណាស់គ្នាអត់មានគំនិតអាក្រក់ចង់ចូលមកលួចគោលួចកបីអីទេណាខ្ញុំមានចិត្តរំភើបត្រេកអរខ្លាំងណាស់ដល់បានមកជួបមិត្តដែលមានសម្ដានចិត្តដ៏ល្អយ៉ាងនេះហើយខ្ញុំក៏សូមរាប់អានមិត្តដោយស្មោះអស់ពីដួងចិត្តបើមិត្តបានទៅលេងស្រុកខ្ញុំវិញខ្ញុំគ្រួសារខ្ញុំនិងមិត្តភ័ក្ដិខ្ញុំនឹងទទួលមិត្តដូចមិត្តបានទទួលខ្ញុំអញ្ចឹងដែរឥឡូវនេះមកយើងល្បមនាំគ្នាលេងអង្គុយហើយមកមកបងប្អូនតាមថាទៅបងប្អូនណាបងមកបាយស្រីបាយមកមិនខៃទៅណាមកតាមមកយកទៅណាមកទៅទៀតមានការអីទៅនឹងមិនក៏មកឃើញនារីផងម្លេងទេនារីផងជួយឲ្យធ្វើនំហើយដូចនេះម្លេងគេចាំនារីផងមកទៅខ្ញុំលេងខ្ញុំដឹងហើយតែនឹងមិននេះវាចង់លេងវិញប្រហែលទេគោលដៅគឺខ្ញុំចង់បង្ហើយសោះមើលបង្ហើយបង្ហើយសិនគេដឹងអស់មកត្រកទៅហើយតែមិនគាត់ដឹងខ្លួនទៀតទេអូនឹងរឿងអីរឿងអីរឿងឈ្នន់ឯងតាមឆ្លាញ់នារីផងនឹងអីមានគេដឹងចាំគ្នាមែនខ្ញុំខំលះឲ្យស្គាល់បានដែរមិនគេដឹងហើយមិនដឹងដឹងមកពីឃើញអាកប្បកិរិយានិងសម្ដីសម្ដៅពាក្យសម្ដីនឹងហើយដែលបងជាផ្លូវណាគាត់ចាំថាឯងមានដឹងថាចិត្តនារីផងយ៉ាងណាដែរចំពោះខ្ញុំមិត្តនឹងគ្នាតែដ
ដឹងខ្លះខ្លះអញ្ចឹងដែរដឹងថាផលមានស្រឡាញ់ខ្ញុំខ្លះទេត្រង់ស្រឡាញ់ឬមិនស្រឡាញ់ខ្ញុំមិនដឹងទេតែត្រង់នារីផលដែរលើបុកមិនរួចតែខ្មាស់គេគឺជាការប៉ិនណាណាខ្មាស់ឬអីរឿងអីរឿងទៅនឹងឯងតាមនឹងណាគួយទៅដើរអួតប្រាប់គេថានារីផលនឹងជាសង្សារមើលគិតទៅមើលនេះជាស្រីគាត់បីរក្សាកិត្តិយសគេឈ្មោះបាត់ទៅនឹងសង្សារឲ្យស្អុយគេឈ្មោះអញ្ចឹងនេះជាស្រីបោកសក់សោះគេទៅជាមានឈ្មោះស្អុយថាអាក្រក់ណាស់ណាឥឡូវជ្រុលហើយថាសការជួយណែនាំមកលៀបខ្ញុំខ្ញុំមិនអោយងន់សុំទោសទៅថាសការខ្ញុំមិនមែនមានដាល់ទេហើយនារីផលមកខ្ញុំក៏មិនសັດរឹកបដោយអេត្រៀនទៅនឹងតាក់បានដោយងាយៗនោះទេណាសុំខោយទៅកន្លែងត្រុសត្រុសនោះវិញទៅមកគេលេងពេញលាន់យើងមកឈរខ្សឹបខ្សៀវគេទៅពីរនាក់អញ្ចឹងមិនសមទេខំអ្វីអើយអត់ទេជួយទៅជួយហាក៏ដុំໃຄណាធ្វើនំធ្វើនំយកទៅឲ្យអ្នកណាច្រើនណាស់ធ្វើទទួលមិត្តភក្តិមកលេងអង្គុយគេងទទួលស្អីឈ្មោះសុធាស្អីគេនំទៅដឹងហើយលោកវិសាគឺកូនជួយចិត្តនិយាយផ្លាត់ផ្ការដាក់ខ្ញុំច្រើនមែនអត់ពីចាប់ខ្ញុំនឹងទៅណាឥឡូវមកចំណាយនាទីនឹងសុធាតែខ្ញុំមិនដឹងអីសោះនេះខែទៀនគិតតែលោកវិសាឲ្យតែឃើញណែប្រុសកំឡុងឡើងផ្ទះខ្ញុំឬក៏និយាយរកខ្ញុំពីសតរឿងនឹងទាំងអស់ណាខ្ញុំមានចង់ថាអញ្ចឹងណាតែថាច្បាប់ស្រីមិនគប្បីអីទៅឆោនិយាយជាមួយប្រុសប្រុសអញ្ចឹងទេខ្ញុំក៏ដឹងដែរមកថាខ្ញុំជាស្រីមិនគប្បីអីទៅឆោនិយាយជាមួយប្រុសខុសទីកន្លែងខុសពេលវេលានោះទេប៉ុន្តែមិនក៏លោកតែជាអ្នកចាំតារីគុណគេនោះខ្ញុំថាគេនិយាយគ្នានោះវាសឹកតែជារឿងស្នេហាទេអូនមិនសឹកតែស្នេហាទេតែគេខ្លាចដូចឆ្នាំងផ្ទះនឹងខ្លាញ់វាជ្រាបចូលគ្នាងាយណាស់ណាបើលោកឯកសារជឿថាឆ្នាំងផ្ទះនឹងខ្លាញ់ជ្រាបចូលគ្នាងាយយ៉ាងណាសូមលោកជឿដែរថាចំណងនឹងបាញ់ឆ្នាំងដីតើវាអាចរលាយចូលគ្នាបានដែរឬទេថាគេមិនបានទេនោះគឺគេខំដឹកភ្លើងឲ្យក្តៅយ៉ាងណាក៏ដោយទោះតែពីរលាយខ្លួនឯងមិនងាយចូលក្នុងបាញ់ច្រៃខ្លះយ៉ាងណាមិញបរិហារដែលខ្ញុំមិនស្រឡាញ់ទោះជាខំតមលួងលោកខ្ញុំយ៉ាងណាឬប៉ាម៉ាក់ក៏ខំខ្ញុំយ៉ាងណាក៏អត់អំពើដែរហើយនេះសូមលោកកុំឃើញបរិយាកាសដាក់ត្រីនេះសម័យដែលខ្ញុំចិត្តគិតស្មាននោះសូមទុកឲ្យបរិយាកាសត្រីមានលំដាប់ក្នុងការរំរោគគ្នាថាផងហើយហើយមែនហើយទីខ្ញុំធ្វើលំហើយណាលោកលំអូបើរួចហើយមកទៅជួយខ្ញុំផងព្រោះអើខ្ញុំលេងអត់ខ្ញុំជួយប្រព័ន្ធសោះគេជួយគេប្រអាប់ចោលមកហើយហើយមកលេងបាយខំចាញ់គេទៀតតាចាំហើយនេះជួយកាន់នំនេះទៅចែកចាយមកខ្ញុំយើងផងណារួចលោកឯសាចៃត្រង់អីខ្ញុំធ្វើអីចឹងនៅកន្លែងនេះមិនគុំមិនឃើញចុះទៅលេងគេទេខ្ញុំក៏ទៅដែរខ្ញុំតាមទៅតាមមើលទៅរីតាមស្គាល់ទៅមើលមណាស់លោកមានការអីហើយលោកឯកសារទៅមុនទៅតែខ្ញុំទៅជាមួយច្បាស់ជាមិត្តយើងសង្ស័យនាំគ្នាចំអន់លាន់ដៃត្រុកដៃភូមិទៀតហើយខ្ញុំបាក់គេណាស់កម្លាំងអញ្ចឹងមកតោះចុះចដាខាងមុខពីនេះតាអេចាំចាំញ៉ាំនំសិនណាអត់ទៅទៀតណាស់ទៅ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 
ុំដាក់ទូទៅអូនអូនអូនអ្នកមើលមកមិនទេមកឲ្យកណ្ដាលទៀតអូនអូនលោកខ្លោយំអត់ណាញ៉ាំតាមលើដែរខំមកយើងទៅឡាណែណែឥឡូវនេះញ៉ាំនំរួយហើយណាសូមមិត្តទាំងអស់គ្នាចាំស្ដាប់ខ្ញុំទឹកបង្ហាយនេះជាការប្រកួតប្រជែងផ្នែកព្រាត់ដូចនេះសូមអញ្ជើញសធាជាយុទ្ធជនដៃឯកមកប្រកួតនឹងកញ្ញានារីផលសូមអញ្ជើញសូមអញ្ជើញអត់ទោអត់ទោប្រកួតប្រកួតរឿងអីនេះលេខបៃខំណាស់ណាខ្ញុំស្មានតែប្រកួតកីឡាមែនទេមកតែតែចាប់តាមលេខបៃខំទៅហើយមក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 ចឹងខ្ញុំថាគ្មានឈ្នះប្រពោះទេខ្ញុំថាគ្មានឈ្នះស្អីស្អីទេណែសុធាធាខំមកនេះខំមកអផលខ្ញុំថាសុភាឈ្នះខ្ញុំថាអផលឈ្នះសុភាឈ្នះអផលឈ្នះសុភាអផលនេះអផលនេះអផលហេព្រោះស្អីនឹងហាលឺសូតាសុភាផលសុភាផលប្រកែកគ្នាឡើងញ័រមាត់ញ័រកទោះគ្នាយ៉ាងម៉េចណាមួយណាម៉ាអត់អីទេខ្ញុំភ្នាល់លេងណែបៃខំជាមួយហាសកាតាអើណែមើលលេងឲ្យល្មមណាលឹះលូខុសកងគ្នាមិនមិនកុំប្រកាន់គ្នាណាតែមកកុំរួយទេចាចាប្រជាភ័យអូនចាញ់គេស្អីមិនខាគេទេអើកុំតែមកទូនឹងកុំអីកុំអួតសុំចេញខ្លំរុនណាទៀនងាប់ហើយខ្ញុំតែខ្លំខ្ចៅវិញហ្នឹងកុំចេញពីរុនដែរនេះខ្ញុំខ្លំម្ដងតើខ្ញុំខ្លំម្ដងនេះអត់បាននេះនរណាលេងត្រូវនៅក្នុងខ្លំលេងអីត្រូវសុធាផ្លុំក្រហមផ្នែកទៅហើយងាប់គ្នាអីងាប់ហើយខ្ញុំខ្លំចេញហើយសុំចុះញោមតាមខ្ញុំត្រូវតែផ្លុំមកចេញទៅសុខចិត្តណាណែៗទឹកភ្នែកលហាមដែរកុំធ្វើបាបគាត់អើយស្រីស្រីមកសប្បាយខំទេហ៊ានលេងអង្គញម្ដងទៀតបើបំខ្មាស់គេបំហើមខ្មងឥឡូវញ៉ាទៅទៀតមើលអញ្ជើញដល់ហើយឈប់លេងណែអង្គញទៅហើយណែស្រីស្រីបានឈ្នះប្រមាណក្តារហើយខ្លះអត់ទៅឈ្នះផងមកប្រឡំជួសខ្ញុំឡើងហើមខ្មងអត់ហើយម៉ែមើលណាមកមកពួកចំណាយជួសសធាអញយ៉ាងណាចំក្បាលជង្គង់ចង់ចាញ់ឈាមទៅហើយនឹងល្មមល្មមទេណែប៉ះចំស្រុកគេគេវាញ៉ៃអាយថែមទៀតផងណាសធាម៉ែមកទុំទឹកភ្នែកចាំខ្ញុំស្អំហើយណាណែខ្ញុំមានទឹកភ្នែកយ៉ាងណាខ្ញុំផ្សាភ្នែកខ្ញុំរុនតិចតើថាមកកុំអោយខ្មាស់ស្រីស្រីណាអ្នកណាជួសគាត់លេខជីជ្រើដៃបន្តិចទេបងណែហត្ថកាមិនហីណែមិញខ្ញុំលួចមើលឃើញគាត់ស្អាតទឹកភ្នែកហីហីណែបែកឈឺដែរតែគាត់ខ្មាស់មានមាត់ទៅហើយខំខ្លាចកលាចិត្តទៅណាតើខ្ញុំជាស្រីមិនគប្បីត្រង់ណា
ខ្ញុំស្ដីឲ្យអេសាក៏ព្រោះតែអេសាចង់មើលងាយខ្ញុំពេលម៉ាក់ខ្ញុំមិននៅក៏ដូចពេលអេសាច្រណែននឹងទានឹងគណិនហើយតាមផ្លែផ្កាឲ្យខ្ញុំចំកណ្ដាលផ្សារដែរអាយគណិនតាមខ្ញុំយូរហើយពុទ្ធោមានលិចលឺពាក្យថាខ្ញុំជាសង្សាររបស់គណិនមិនតែប៉ុណ្ណោះខ្ញុំថាម៉ាក់ខ្ញុំទៅចាប់ទៅទីអេសាទុកធ្វើកូនប្រសាចិត្តខ្ញុំនៅបរិសុទ្ធសោះមិនក៏គេនាំគ្នាដាក់កំហុសឲ្យខ្ញុំយ៉ាងនេះតើកិត្តិយសគេឈ្មោះរបស់ខ្ញុំទៅជាយ៉ាងណាទៅខ្មាស់គេណាលោកអើយតើខ្ញុំជាស្រីមិនគប្បីត្រង់ណាបើខ្ញុំចិត្តបរិសុទ្ធសោះគេនាំខ្ញុំចោលខ្ញុំយ៉ាងនេះសូមមេត្តាជួយវិនិច្ឆ័យខ្ញុំផងលោកអ៊ីសាមិនមកជួបខ្ញុំចាស់លេងលេងកុំមកទេហើយភ្លាមថាកុំមកទេតាជួយតាមកជួយផងជួយផងតាតាជួយផងនឹងកូនស្រីថៃឲ្យជួយទេនឹងណាចាញ់ជួយណែនេះខ្ញុំដែរប៉ាវាអូយមកអត់ចឹកនេះកូនខ្នងខ្ញុំស្ទងចឹកចាប់ដើរទៅជួយនេះស្អីប៉ាវាទៅកំអប់ទៅខ្ញុំបែកទៅនេះដូចជាស្រួលទេប៉ាវាចាំឲ្យហើយលុបហៅក្នុងមិញអើយបងតាតាមិនមិននេះមិនក៏មិនច្បាច់ពេលមើលទៅកន្លែងភ្លេងទៅប៉ាវាអីស្អីប៉ាវាឆ្លាវលុតបាច់កៅអូចោលផលស្រែកតែរឿងអីចាំម៉ាក់វាយ៉ាងម៉េចកូនមិនក៏មិនថាលឿនឡើងចាពេលខ្ញុំចូលគេងទៅទឹកលក់លីវលីវស្ាប់តែឃើញអីសាមកចាប់ខ្ញុំខ្ញុំខំស្រែកតតែដឹងខ្លួនប៉ាស្មានតរឿងនឹងណែរឿងស្អីអីទេខ្ញុំមិនឯងភ័យរជាដៃរជាជើងអស់ហើយប៉ាវាផលក៏ខ្ចីបានតិចណាកូនចាំម៉ាក់ចុះស្អីទៀតហើយប៉ាវាអូមិនបាច់ពឹងអូឆ្មាទៀតទៀតហើយឆ្មាឆ្មាធ្វើបាបខ្ញុំងាប់ហើយប៉ាវាអផលក៏ខ្ចីម៉ាក់ខ្ញុំមកកូនខ្ញុំណែព្រឹកបាបប៉ុនល្អីភ័យសងប់ទៅហើយម៉ាក់ម៉ាក់ក៏ខ្ចីអាឈប់ភ័យឈប់ខ្លាចអីទៅម៉ាក់វាអត់ប្រលងមុនដល់សពគប់ណាផលចាំម៉ាក់ឯងល្មមឈប់ឲ្យឆ្មាម្ដេកទូជាមួយទៀតទៅអារឿងចាប់ឆ្មាមក3មកថើបអញ្ចឹងកូនឯងមិនខ្ពើវាទេចាខ្ញុំថែទាំវាស្អាតណាស់ម៉ាក់ទេចាំណាក៏ដោយប្រយ័ត្នរួមវាចូលទៅមុខទៅមកកើតហឺតនឹងទេណាចាអូជិះណាណូរីចានូរីសូមខ្ញុំទៅគេងជាមួយបងណូរ៉ាមកយប់ព្រោះវានឹកគាត់អើចាំហៅវាមកណែមកវិញមកគាត់បានជាគ្នាមិនសូវខ្លាចណាចាកូនជាគៀងតូចនេះមិនបាច់ប្រលត់វាទេ
ប៉ុន្តែប្រយ័ត្នកំណាក់ចិត្តហ្មងណាខ្លាចវាឆាបឆេះផ្ទះឬទេកូនចាខែក្តៅចឹងធ្វើប្រយ័ត្នតាហឿងភ្លើងនឹងអត់មែនទេណាតាំងពីកទុយបរិយអុចគុកអុចទៀនដេញមុខអីនឹងរហូតដល់ទៅណែគ្រាប់ឈគប់ដែរណែមិនទាន់ដល់លុតនឹងត្រូវតាកុំធ្វើប្រហែសទៅចោលអីដាក់ទៀនដាក់កោះអីនឹងលឺទេចាប់តាអើមកចូលណែទៅរកដេកពួនណាហើយឈប់ភ័យឈប់ខ្លាចអីទៅចាំប៉ាទៅហានរីអបមកគេងម្ដងណាចាមកប៉ាវាទៅកន្លែងយើងវិញមកមកតើហាជប់ក្នុងទឹកកែរបស់មកអើឯងទៅជប់ទាំងអាទិត្យតំងឲ្យមកអើយហាមកវាហ៎ចាអើចូលមុំមុនទៅណាយីឲ្យចូលមុំមុនអាម៉េចគួចុះប៉ាវានេះធ្វើអីទៀតអ្នកមើលហត់កំប៉ុងថ្នាំមកឲ្យខ្ញុំសុំដាក់មកបរិយសិនណាហ៎នេះកំប៉ុងថ្នាំយាយចឹងដែរបាក់ស្អែកទៅផលទៅលេងណែខ្ញុំទៅຕົកគឺតើបានណាជួយរៀបចខាន់លុំខ្ញុំរៀបក៏បានដែរប៉ុន្តែសូមប៉ាវាជួយគិតមើលអាមើលគិតយ៉ាងម៉េចហ្នឹងផលកូនយើងវាពេញរូបពេញរាងហើយនឹងបដ ாய் ឲ្យតដាយលេខហេតុរហូតជាមួយភឿនបនវាកាយយន់សំទៅដឹងហើយប៉ាវាអាអញ្ចឹងហើយមកយោយគេថាកូនស្រីណាគក់បីរសាកតយុគេឈ្មោះបានថ្លៃធ្នោពោះដេកដើរឆោងអង្គុយឬធ្វើអ្វីក៏ដោយកលែងណាត្រូវបណ្ដោយសំយើងបណ្ដោយណាអាបើកលែងណាឃើញថាវាមិនសំទេក៏បណ្ដោយឲ្យសោះចាទៅយើងជាបណ្ដាបិតាទៅហាមប្រាមវាដោយបញ្ជាក់ប្រាវាថាការហាមប្រាមណែកូននេះមិនមែនជាការបំបិតណែសទ្ធិសេរីភាពរបស់កូនទេអាប៉ុន្តែនេះជាវន័យសម្រាប់ដឹកនាំបំភ្លឺកូនស្រីឲ្យវាស្គាល់ផ្លូវណែល្អផ្លូវអាក្រក់មិនចឹងអាមកវាចាអរលត់ប្រៃទៅហៅណាណែដូចមកវាឯងដឹងហើយណោះតម្លៃមនុស្សមិនមែនឋិតនៅត្រង់សម្លៀកបំពាក់គឺហាទេគឺឋិតនៅត្រង់អកប្បកិរិយានិងចរិយាថ្លៃថ្នូរដើម្បីកុំឲ្យអកប្បកិរិយានិងចរិយាថ្លៃថ្នូរស្ត្រីកុំមុំត្រូវកាន់វិន័យឲ្យបានមកចប់ណាស់ហើយកុំទូចចិត្តគិតថាអាមានតែយើងទេដែលមេត្តាពេដាបានដាក់វិន័យណែឲ្យឲ្យតឹងហ្នឹងណាណោះមកវាឯងមិនគិតមើលសូម្បីតែប្រសង់ក៏មានវិន័យតឹងជាងយើងជាស្រីទៅទៀតណាហេតុនេះស្ត្រីកុំមុំមុននឹងធ្វើអ្វីក៏ដោយត្រូវគិតជាមុននៃសេចក្តីថ្លៃថ្នូរកុំគិតតែពីចង់បានឈ្នះចង់បានសប្បាយចង់បានគ្រប់ពីអ្នកដទៃខ្លាំងពេកណាមិនចឹងណាមកវាដេកលក់ដល់ហើយទេហ្នឹងហើយទេអាចង់បានឈ្នះជន់ទៀលស្រីជន់ទៀលដៀលគ្នាទៅវិញទៅមកបណ្ដាផ្សារអូចង់បានសប្បាយគិតតែពីហ៊ឺហាទោះមានគ្មានធ្វើការអូស៊ីអីសោះអូចង់បានគប់ពីអ្នកដទៃវាយរឹកខ្ពស់ពោះហែនវាយរឹកជាអ្នកចេះដល់ប្រផេះវាអត់កិត្តិយសអស់ថ្លៃធ្នូរូស៊ីជោក៏ឲ្យជាងជាងក៏ឲ្យវងវងតាមតែពាក្យបញ្ចោចបញ្ចើឲ្យគេថាខ្លួនជាអ្នកគ្រាន់បាល់មិនគិតថាតើថ្លៃធ្នូឬខ្ពស់ទៀតយ៉ាងណាទេអេណែមកវាមកវាចាទុំស្មានតែលក់ទៅហើយក៏ពុំតែជក់លក់ឯណាភ្លាមអាឃើញតែមានក្លឹមសាឲ្យប្រុសណាពាក្យពេចប៉ាវាឯងនិយាយមិញហ្នឹងបានជាខ្ញុំខំស្ដាប់នឹងមិនហ៊ានមាត់ណាអាមកគុំតខ្លាចបាត់ងុយកុំអីខ្ញុំយល់តតភ្លឺនោះណាយីយ៉ាភ្លឺទៅហើយភ្លឺទៅហើយមែនវ៉ាចាប់យំជ័យចូលណោះ
អូចាប់ផៅកូនស្រីយើងក៏យ៉ាងមិនទេឲ្យវាទៅមិនឲ្យទៅទេអាមកវាទៅជាមួយមិត្តភក្តិរបស់ស្រីរបស់វាទាំងវងទាំងបាយដើម្បីសប្បាយមកពេលចូលឆ្នាំនេះណាហើយតើមានបងប្អូនវាទៅដែរនោះឲ្យវាទៅទៅឲ្យមកវាអើយកុំខ្វល់កុំហាមអីវាណារវល់តែពីរឿងនឹងមកជួបធំកុំឲ្យតបានដេកពួនអីបន្តិចឥឡូវដល់ពេលរៀបចំទាំងហានលោកទៅហើយអាទៅរៀបចំចុះណាខ្ញុំសូមជម្រាបខ្លួនបន្តិចហើយចា៎ថាភ្ញាក់ឲ្យនៅកូនភ្ញាក់ឲ្យមកមកនេះមើលចា៎ព្រឹកនេះម៉ាក់អនុញ្ញាតឲ្យឯងទៅស្រង់ព្រះវត្តនឹងគេចុះចា៎ប៉ុន្តែចេញដើរកុំឲ្យកខិចដូចសេះដាច់ពហៀណាកូនត្រូវចេះរសារកម្រិតនិយាយឲ្យខ្លៃធ្នូម៉ាក់កត់ស្លៀកខោម្ដងឯណាណែទំនួលបងកូនកុំនិយមពាក់មាសទៅចានពេកឲ្យស្លៀកទាំងឲ្យមានរបៀបរៀបរយត្រឹមត្រូវតាមកលៈទេសៈដែរកុំចូលវត្តនឹងស្លៀកទៅទុកខើចហើយទៅដើរលេងឲ្យព្រៃភ្នំស្លៀកហូលវិញសំណាកូនស្ពុតខើចខ្ញុំអត់ចេះស្លៀកទេម៉ាក់គេតែខ្មាស់ខ្លួនរៀងខ្មាស់គេអញ្ចឹងហើយពពោះអ្នកដែលនៅក្រុងរូបរាងគេស្អាតការស្លៀកពាក់របៀបអីហ្នឹងក៏មិនឆ្លើយវាល្អហើយតែមិនលើកណែបង្កើនជាតិជើងទេកុំចម្លងតាមអរិយធម៌បរទេសពេកព្រោះយើងជាខ្មែរត្រូវថែរក្សាអរិយធម៌ខ្មែរសពុតស្រុកខ្មែរសម្បូរសឹងអីមរុយខ្មែរត្បាញលើកគុំលើកការធ្វើណាក៏មានបែបណាក៏បានដែរដែលជាស្នាដៃខ្មែរសុទ្ធសាធស្អាតស្អាតណាទូតបន់ធំធំគេនិយមស្លៀកសំពត់ហូលស្លៀកផ្មួងណាកូនចាម៉ែណាម៉ាក់ស្លៀកផ្មួងស្លៀកហូលទៅរៀបរៀបដូចជាខ្លៃថ្នូរឬដូចស្លៀកសំពត់សម័យខើចខ្លីអីវិញបើទុកជានារីនោះឯងគ្នាស្លោកបោត្រឹមត្រូវយ៉ាងណាក៏គិតមិនរួចពីពាក្យគេថាអញ្ចឹងចោលអីដែរហើយនឹងហើយបានចំណាក់អាសាប្រាប់ហើយប្រាប់ទៀតថាខ្លៃថ្នូរមិនមែនស្ថិតនៅលើសម្លៀកបំពាក់តែមួយមុខនឹងទេគឺផ្សំគ្នានឹងរឹកពីផ្សំនឹងកិរិយានិយាយខ្លៃថ្នូររបស់យើងផងតែខ្លួនល្អឆើតកម្រិតមិនកើនក៏ហួសខ្លៃថ្នូរទេណាកូនចាខ្ញុំអញ្ចឹងអានោះសិកាមិនតាន់នៅថាអានេះជាគ្រឿងពីរស់ទេតាណែណែស្គីកូរ៉ាជូដូចខ្ញុំនេះបានវាមិនពិបាកដេញដូចហ្គីតាណាបានតែមកក្រឹកស្ដាប់មកប្រឹកទៅល្ងាចដូចខ្ញុំនេះស្គីលក្ខណៈថតរូបនេះបានរមៀនអនុសាវរីយ៍បានយូរណាស្គីកញ្ចក់បាដូចខ្ញុំមិនបងថតទៅវាឆ្អែតកាត់ខ្ញុំសិនគ្នាយើងណែកុំអានឡើងទៅលើកពូលខ្ញុំអីបាត់ទៅខាងត្រង់ដែរទៅលេងចាំតរ៉ាយសិនណាណាស្ដីទៅចាំតរ៉ាយអហាចាំតរ៉ាយគឺជាប្រហោងថ្មរាងទ្រវែងបណ្ដោយប្រហែល5ម៉ែត្រទៅទឹង2តាក់ហើយមានជម្រៅយ៉ាងជ្រៅមិនអាចឯណាស្មានបានទេកាលណានេះបងលុយសេនមួយចូលទៅក្នុងហ្នឹងឮសូរពីរោះណាណាចាំខ្ញុំបោះកំហាញមួយសិនសឹមទុកមួយអាចធាអេទៅខ្ញុំវិញហើយខ្ញុំបោះវិញបានពីរោះមានតពីកាក់អញ្ចឹងមិនដឹងជាចែកគ្នាយ៉ាងម៉េចទេ
ឥឡូវសម្រាប់ខាងជើងជើថាយ៉ាងម៉េចឲ្យនារីផលបោះមួយទៅហើយសល់មួយទុកឲ្យសធាព្រោះសធាមិនអាចស្គាល់ចាំណាស់ណាម៉េចមកទៅលើពូខ្ញុំជាមួយខ្ញុំហ្មងឈប់ចាំត្រាប់គេសិនអាបើខ្លួននៅខ្ញុំទៅហ៎ហ៎មិនមិនបោះទៅផលណែណែនារីថាចេញអត់កុំឈប់ពេលពីមុខទុកឲ្យគេបោះណាចាំស្ដាប់ណាថាណេះសធាសល់មកកានេះបោះតើមើលតើលឺដូចខ្ញុំទេហៅបោះបោះនេះព្រោះដែរតើមកណេះនេះយើងតោះឡើងទៅលើទៀតអស់មកតោះអមរាមិនអត់ណែដល់លើហើយរកកន្លែងឈប់ត្រង់ណាខ្ញុំចុកស្មានណាស្ពាយផងយូរផងអញ្ចឹងតែឈប់នៅបណ្ដប់ខាងមុខព្រះវិហារនោះព្រោះកន្លែងបណ្ដប់នោះមានកន្លែងអង្គុយខាងក្នុងក៏បានខាងក្រៅក៏បានដែរណាហើយសិកាមិនអីណែម្ហូបអាហារមើលយកមកដាក់ខាងក្នុងបណ្ដប់នេះមកវិញបានអ្នកណាត្រូវការញ៉ាំគ្មានអ្នកណាបម្រើអ្នកណាទេសូមចូលយកញ៉ាំតាមចិត្តទៅណាអូហ្នឹងគេយកណែប៉ុន្តែឆ្អឹងឆ្អែងសំបកផ្លែឈើឬសំណល់ម្ហូបអាហារសុមេតាគុំចោលទៅពីទៅពីអសោះណានៅទីនេះជាកន្លែងវត្ថុបុរាណបើមិនបានជួយថែរក្សាសុមេតាគំនុំគ្នាធ្វើឲ្យកខ្វក់ឬក៏ធ្វើឲ្យបាក់បែកអសោះណាជួយកន្លែងហ្នឹងលើរៀបចំសម្បួរណាញ៉ាំអីញ៉ាំទៅហើយខ្ញុំសុំឲ្យឈរជាក្រុមខ្ញុំសុំថតរូបទុកជាអនុស្សាវរីយ៍មកប៉ុះយ៉ាងម៉េចតែថារូបទុកជាអនុវិទ្យាល័យណាអនុស្សាវរីយ៍ថាទៅជាអនុវិទ្យាល័យហើយនឹងហើយគឺចេះវប្បធម៌ជ្រៅពេកទៅប្រសិទ្ធភាពទៅមិនចេញពីហាងថ្មីថ្មីហេហេហេៀមៗអាឈរឈរឲ្យតាមរបៀបណាអ្នកពោះតាមទៀបអ្នកទៀបតាមពោះហោឈរឈរសម្បួលមើលមើលអញ្ញឹងហោហោនេះហៀមមួយអើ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 ឈប់ៗៗៗសិនរៀបរំកំត្រូវមួយណែណែសុំតនិននឹងសធាទៅឈរខាងនោះហើយហើយហើយណែនារីផកណែមកមកខាងឯវិញអើខាងនេះហ្នឹងហ្នឹងស្អីនេះកុំបាក់ខ្ញុំប្រងប្រងហើយញឹមអា1 2 3ហេឥឡូវនេះថ្ងៃក្រែនហើយណាមកពួកយើងនាំភាររស់ញ៉ាំរស់អីសិនណាអោះបាយទឹកអីទៅអីអត់ទុកខ្ញុំមិនសូវឃ្លានប្រមាណទេខ្ញុំទៅដើរទស្សនាលើកំពូលភ្នំទៅទុកនេះបន្តិចសិនណាតាមានអ្វីផ្លែកខ្លះពីណាផលទៅណាបាត់ទៅហើយណែទៅណាទៅអង្គុយលេងនេះណោះនោះទៀតទៅណាបាទណាទៅតាមផ្លូវនេះមានអ្វីខ្លាំងទេណារីកផងចាតើខ្ញុំមកជាមួយតាមណាខ្ញុំឃើញខាងហ្នឹងមានណែរូបព្រះចូលនិទានអត់ទោះណែទៅតាមណាទេខ្លាំងចាចាំខ្ញុំបង្ហាញអូគេសពោសាក់ណាមែនទេណែនេះឃើញទេអូនេះរូបព្រះចូលនិទានណា